សត្វជ្រឹងរាប់បឺនក្បាលកំពុងលាក់ខ្លួនបង្អួតសម្រស់នៅខាងវត្តបាយដំរាំយើងក៏លេងមើលពីចម្ងាយទៅដូចផ្លែឈើរយិញយងតែតាមពិតទៅក៏លេងទៅពេលដែលយកទៅចិត្តគឺជាសត្វជ្រឹងបងទាំងអស់គ្នាបាទវិលត្រឡប់មកជួបជាមួយនឹងវីដេអូខ្ញុំម្ដងទៀតអានេះគឺជាទស្សនវិជ្ជាផ្លូវមុខវត្តពោធិវង្សបាទផ្លូវមុខវត្តពោធិវង្សផ្លូវជ្រៃកោងអីហ្នឹងបងប្អូនឃើញថាភ្លៀងបមេងាយមិញណាស្រកខ្លះហើយប៉ុន្តែដល់ហើយកលុកធំមែនទេបងប្អូនបាទនៅទីតាំងនេះលិចខ្លាំងណាបើតាមតែមើលថាមហឹកដែលថាទឹកឡើងម្សិលមិញហ្នឹងបងប្អូនលិចខ្លាំងតែឥឡូវរឿងស្រកបន្តិចនេះស្រកបន្តិចប៉ុន្តែទឹកនៅដក់តាមបន្លាយតាមកលុកមិនបន្លាយច្រឡំឃើញទឹកតាមបន្លាយតាមកលុកច្រើនមែនទេទឹកនេះជិះម៉ូតូមួមធ្លាក់កលុកបែកកលៀននោះហើយបងប្អូនទឹកមើលកលុកប៉ុណ្ណាណៃចឹងមកហើយម៉ាត់នេះអីអស់ហើយនេះដល់កលិចខ្លាំងនៅទីតាំងនេះលិចខ្លាំងដូចនៅបាត់ដំបងចឹងតែហូរលឿនទេតាប្រហែលមុននេះឃើញថាទឹកវាអត់ហូរចូលលូទៅពេលចឹងវាស្ទះពេញផ្លូវតែឥឡូវអត់អីទេទឹកហូរវូនេះមកផ្លេរីងអស់ហើយណាលុកធំមែនទេយាយទឹកមិនតាន់ទាំងហូរអស់ផងនេះនៅនេះដល់ហើយលិចចូលក្នុងនេះទៀតផ្លូវចូលផ្ទះអនាគតទៅគ្មានទេតែភ្លៀងលិចនេះរកកន្លែងនេះថាទៅមុខវាអត់រួចវាអានេះសឹងតែវិលទៅក្រោយវិញបងប្អូនវិលទៅអតីតកាលវិញវាលិចយ៉ាងហ្នឹងមើលលិចខ្លាំងបណ្ដោយប្រដមដែរអញ្ចឹងឥឡូវគឺលិចអញ្ចឹងហ្មងជាប្រចាំហ្មងហើយគ្រប់កន្លែងបណ្ដោយមិនមែនតែនៅទីតាំងនេះទេនៅក្នុងក្រុងនៅអីក៏អញ្ចឹងដែរលិចគាត់ថានៅក្នុងក្រុងលិចវាអត់យូរលិចផ្លេទៅវាហូរទៅអស់ទៅតែបើនៅតាមនេះលិចផ្លឹបនៅហ្នឹងឯងហូរតិចហ្នឹងតាំងស្ពានថ្មថ្មីទូកទេសចរបាត់ដំបងឥឡូវដូចអត់សូវឃើញមានដំណើរការសោះបាទហើយនេះខ្ញុំធ្វើដំណើរចេញតាមស្ពានថ្មថ្មីនេះទៅតាមផ្លូវបាទសួនសម្ដេចតេជោសន្តិភាពផ្លូវនេះទៅតែធ្វើហើយថ្មីទេបងប្អូនស្អាតណាស់នៅសួននេះមើលនេះឆ្លាស់ភ្នែកល្អមែនទែនជាមួយនឹងធម្មជាតិជាមួយនឹងតងស្ទឹងសង្កែយើងមើលហើយគឺថាតាក់ទាយភៀវណាបងប្អូនមកទីតាំងនេះគឺថាមនុស្សមកលេងច្រើនងាយឡើងបងប្អូនទីតាំងនេះគឺជាដើមទ្រូងបេះដូងអ្នកបាត់ដំបងហើយចំចរិតកដាលយើងមើលពីខាងនេះទៅឃើញខាងនោះផ្សារណាត់ផ្សារអីចឹងទៅផ្សារធំថ្មីបាត់ដំបងបាទផ្លូវនេះពីមុនក៏យ៉ាប់ដែរទៅតែធ្វើសួននេះទៅបានផ្លូវស្អាតអ្នកទីតាំងនេះដូចចាប់ឆ្នោតត្រូវចឹងពីមុនគ្មានទេផ្លូវល្អនៅទីតាំងនេះហើយស្ដុកល្ងឹតពេលឥឡូវចាប់ផ្ដើមផ្លូវស្អាតអ្នកទីតាំងនេះគាត់អេមបណ្ដោយបងប្អូនមកល្អរបស់គាត់បណ្ដោយមើលតាមស្ទឹងសង្កែធំណាស្ទឹងសង្កែយើងទឹកផ្គត់ផ្គង់ទៅខាងក្រោមមិនគួរណាកន្លែងខ្លះបដោយឲ្យគ្នាអត់មានទឹកប្រើវាអញ្ចឹងវិញស្ដាយបើអញ្ចឹងកុំថាឡើយមនុស្សសំបីតាសត្វហ្នឹងក៏មិននៅដែរសត្វមន់សត្វទាសត្វត្រីសត្វអីហ្នឹងសត្វហើយត្រូវការទឹកហើយពិសេសត្រីហ្មងបងប្អូនទឹកបាត់ចិត្តអស់ដោយបងប្រុសម្នាក់នោះគាត់និយាយអញ្ចឹងថាទឹកបើបាត់រហូតអញ្ចឹងវាមិនដាច់ពូត្រីអស់ហើយជួបវាមានកន្លែងណានៅរាំងខ្ងួតហេញងាប់អស់ហើយគ្មានទេពូត្រីដឹងតែអស់ហ្មងធម្មជាតិយើងអញ្ចឹងចាំមើលទៅថ្ងៃមុខទៀតទៅពឹងអីបើអស់លីងហ្នឹងនេះសួនតេជោសន្តិភាពចិត្តរួចហើយបងប្អូនរួចហើយហ្នឹងគាត់នៅតែស្លាកខាងមុខតុបតែងហើយស្អាតភ្លឹងបាត់ហើយអាយ៉ាចាំស្រះទៅនឹងលោ
mình ô nè đây cái đó lâu miền chia mà tô mua rồi rắp đất cần han đất ấy chẳng nó ổn tam cũng luôn bên ban năm trăm trên là tạm sản thì cái tam sản cái sâu miền tây đặt ba đất ấy cho tôi ổn đêm bán tam hai đất ấy đặt cho tỷ giờ tôi tới tôi cái nhiều cái một trái buồn được rồi cái kia một trái một cáiពេលនេះខ្ញុំធ្វើដំណើរមកដល់វត្តបាយដំរាំស្ថិតនៅខាងភូមិបាយដំរាំអញ្ចឹងណាបងប្អូនមកស្រុកបណ្ណន់នេះគឺជាទស្សនវិជ្ជាសត្វជ្រឹងដែលរស់នៅមុខវត្តបាយដំរាំឃើញថាសត្វជ្រឹងរាប់ម៉ឺនក្បាលតែម្ដងខ្ញុំសង្កេតឃើញថាឆ្នាំនេះសត្វជ្រឹងច្រើនជាងឆ្នាំទៅមុនទៅទៀតប្រហែលជាវាមានកូនមានអីញាប់អញ្ចឹងណាទស្សនវិជ្ជាដែលយើងមើលមកសត្វជ្រឹងគឺមិនទូទេបងប្អូនមិនទូទេតែនេះយើងថតមកពីចង្ងាយណាឃើញប៉ុណ្ណេះពេលដែលវាខុសគឺធំណាស់បងប្អូនស្លាបដែលវាលាតសន្ធឹងសងខាងយើងបាទតាមការប៉ាន់ស្មានមើលទៅចង់កន្លះម៉ែត្រហើយបាទស្លាបវាធំហ៎ហើយនៅពេលវាខុសដ្រូនអត់ហ៊ានហោះចិត្តទេខ្លាចបុកជាមួយវាឲ្យធ្លាក់ដ្រូនអត់បានទេសត្វជ្រឹងនេះតែខ្ញុំឆ្ងល់អ្នកដែលគាត់រស់នៅទីតាំងរបស់បងប្អូនហើយវាលំបាកដោយសារសត្វជ្រឹងនៅពីលើក្បាលយើងតែម្ដងអញ្ចឹងគឺមានធំក្លិនមានអីដែរហើយពិសេសគឺសំឡេងរំខានផ្ទះប្រជាពលរដ្ឋរស់នៅខាងក្រោមសត្វជ្រឹងនៅខាងលើហើយបងប្អូនមើលមុខវាណាដូចជាសត្វឆ្កែឬក៏ឆ្មាអញ្ចឹងយើងមើលពីចម្ងាយទៅនេះបើសិនជាយើងមើលពេលយប់ចង់ខ្លាចដែរឆ្លោះមកឃើញចេះណាក្បាលចុះក្រោមជើងឡើងលើហើយកលេចមើលពីចម្ងាយទៅដូចជាផ្លែឈើលលីងយោងអញ្ចឹងណាយើងមើលមកគឺថាផ្លែភ្នែកមែនទែនទស្សនវិជ្ជានៅស្រុកខ្មែរយើងគឺបែបនេះហើយទីតាំងសត្វជ្រឹងនេះនៅមុខវត្តបាយដំរាំនៅជាប់នឹងមាត់ស្ទឹងតែម្ដងបើយើងជិះឆ្លងស្ពានបាយដំរាំមកកលេចមកខាងស្ដាំដៃគឺឃើញហើយលីងយោងឬតែសំឡេងសត្វជ្រឹងបើយើងជិះចូលមកដល់ចិត្តហ្នឹងគឺកាន់តែធំក្លិនទៀតពិបាកមែនទែនហើយសត្វជ្រឹងនេះគឺថាក៏មានគេអភិរក្សដែរបងប្អូនមិនចេះឲ្យនៅប្រេះផ្ដាស់ឬក៏ឲ្យយើងចាប់ប្រេះផ្ដាស់ទេគឺអភិរក្សតែពិតខ្ញុំគិតថាវាល្អវាជារឿងល្អមួយដែរយើងមកគេអភិរក្សសត្វស្លាបបែបនេះសម្រាប់ជាការទាក់ទាញភ្ញៀវទេសចរច្រើនឲ្យមកទស្សនាយើងក៏បានចំណូលតាមនឹងដែរតែពលរដ្ឋយើងភាគច្រើនគឺគាត់គិតបែបហ្នឹងទេគឺគាត់បានតែបំផ្លាញហើយគាត់គិតថារស់មកពេលแล้วណាគាត់គិតពីអនាគតដែលយើងត្រូវប្រឈមនឹងអីខ្លះធម្មតាតែយើងមានសត្វស្លាបមានអីឲ្យភ្ញៀវទេសចរទស្សនាច្រើនគឺគេមកលេងតំបន់ហ្នឹងក៏ច្រើនដូចគ្នាតំបន់ទេសចរមួយបើសិនជាមានការទាក់ទាញប្រជាពលរដ្ឋដែលគាត់រស់នៅទីតាំងនោះក៏លក់ដូរដាច់បានចំណូលប្រចាំថ្ងៃដូចគ្នាផងដែរហើយទស្សនវិជ្ជានៅបាយដំរាំនេះគឺទីច្រើនសម្បូរភ្ញៀវមកលេងច្រើនមានទាំងភូមិបុរាណមានទាំងសត្វស្លាបផ្សារបែបបុរាណនៅជុំវិញនេះគឺថានៅសម្បូរបងប្អូនភាសាធាតុដើមទាំងស្រុងតែម្ដងតើភូមិមួយក៏លេខពីលើចេះទៅឃើញថាសម្បូរដើមដូងដើមត្នោតពិសេសយើងស្រឡឹងតែឃើញភ្នំនោះគឺភ្នំបណ្ណន់ភ្នំសំពៅតែម្ដងហើយផ្ទះក៏ច្រើនខ្នងដែរនៅទីតាំងនេះបាទគឺសម្បូរអ៊ូអរមែនទែនហើយវីដេអូនេះក៏មានបញ្ច្រើនដែរបាទត្រឹមតែការចែករំលែកបងប្អូនឲ្យបានដឹងពីទស្សនវិជ្ជាតាមតំបន់ក្នុងស្រុកក្នុងប្រទេសកម្ពុជាយើងអរគុណ